កេងស្រមុកមិនមែនជាបញ្ហារបស់បុរសតែម្នាក់ឯងនោះទេក្នុងនោះភាគរយរបស់ស្ត្រីដែលកើតមានបញ្ហានេះក៏ច្រើនដូចគ្នាជាពិសេសគឺស្ត្រីដែលអស់រដូវកេងស្រមុកគឺជាសម្លេងរំខានមួយដែលតែងតែកើតមានឡើងនៅពេលដែលមនុស្សកេងលក់ហើយវានាំឲ្យយើងកេងមិនលក់ស្កប់ស្កល់និងអស់កម្លាំងនៅពេលថ្ងៃឆាប់ឆេវឆាវថែមទាំងប្រឈមមុខនឹងបញ្ហាសុខភាពជាច្រើនទៀតកាលពីពេលថ្មីនេះបើតាមការឲ្យដឹងពីអ្នកវិទ្យាសាស្ត្របានបញ្ជាក់ថាការកេងស្រមុកក៏អាចបណ្ដាលឲ្យមនុស្សមានជំងឺខ្សោយបេះដូងយ៉ាងឆាប់រហ័សជាងអ្នកដែលមិនកេងស្រមុកដោយវាបានធ្វើឲ្យស្ទះនៅប្រព័ន្ធដង្ហើមដែលបណ្ដាលឲ្យមានបញ្ហាដល់ការកន្ត្រាក់នៃបេះដូងបញ្ហានៃការកេងស្រមុកអាចកើតឡើងទៅលើមនុស្សគ្រប់វ័យតែដែលខ្លាំងជាងគេនោះគឺមនុស្សធាត់យ៉ាងណាអាការៈនេះមិនបាត់ទៅវិញនោះឡើយប្រសិនបើអ្នកនៅតែប្រងើយកន្តើយមិនព្យាយាមរកមូលហេតុដោះស្រាយឲ្យបានត្រឹមត្រូវហេតុអ្វីបានជាមនុស្សកេងស្រមុកតើមានវិធីអ្វីខ្លះដើម្បីកែខៃបញ្ហានេះឲ្យបានប្រសើរឡើងវិញសូមតាមដានចំណុចខាងក្រោម 1. លើសទម្ងន់ការលើសទម្ងន់ជាមូលហេតុមួយដែលទាក់ទងទៅនឹងបញ្ហាសុខភាពនិងជាមូលហេតុចម្បងបំផុតនៃការកេងស្រមុកពិសេសគឺជាបុរសព្រោះតែបុរសពួកគេមានទំនោរឡើងទម្ងន់នៅចំណុចកបណ្ដាជាលិកាខ្លាញ់នៅជុំវិញកបានគៀបរិទ្ធផ្លូវដង្ហើមនិងបណ្ដាលឲ្យខ្យល់ពិបាករត់នៅក្នុងអំឡុងពេលគេងទើបធ្វើឲ្យផ្លូវដង្ហើមងាយស្រួលក្នុងការបញ្ចេញសំឡេងដូច្នេះហើយដំណោះស្រាយដ៏ល្អបំផុតនោះអ្នកត្រូវសម្រក់ទម្ងន់ឲ្យបានត្រឹមត្រូវតាមរយៈរបបអាហារមួយយ៉ាងសមរម្យនិងត្រូវធ្វើការហាត់ប្រាណឲ្យបានទៀងទាត់ 2. គ្រឿងស្រវឹងផឹកគ្រឿងស្រវឹងមានប្រសិទ្ធភាពធ្វើឲ្យអ្នកគេងបានច្រើននិងជួយបំបត្តិអាការៈឈឺចាប់ក៏ប៉ុន្តែផលអវិជ្ជមានរបស់វាគឺអាចបង្កឲ្យគៀបសាច់ដុំនៅខាងក្រោយបំពង់កហើយចំណុចនេះហើយដែលបណ្ដាលឲ្យអ្នកគេងស្រមុកយ៉ាងណាមិញដើម្បីឲ្យការគេងស្រមុកបាត់ទៅបន្តិចម្ដងអ្នកត្រូវកំណត់ការទទួលទានគ្រឿងស្រវឹងឲ្យបានត្រឹមត្រូវបើសិនជាអាចត្រូវញ៉ាំឲ្យបានមុន4ម៉ោងមុនពេលចូលគេង 3. ការជក់បារីអ្នកជក់បារីងាយនឹងគេងស្រមុកជាង2ដងបើប្រៀបនឹងអ្នកដែលមិនជក់បារីផ្សែងបារីទៅរំញោចស្រទាប់ខាងក្នុងនៃរន្ធច្រមុះនិងបំពង់កទៅបណ្ដាលឲ្យហើមរលាកតឹងច្រមុះពិបាកដកដង្ហើមហើយទាំងនេះក៏ជាកត្តាដែលធ្វើឲ្យអ្នកប្រឈមនឹងការគេងស្រមុកដូច្នេះដើម្បីកាត់បន្ថយនៅបញ្ហានេះអ្នកត្រូវឈប់ជក់បារីឬគ្រាន់តែជក់មុនពេលចូលគេង4ម៉ោងដើម្បីកាត់បន្ថយឥទ្ធិពលរបស់វា 4. ឥរិយាបថក្នុងការគេងប្រសិនបើអ្នកគេងផ្ងានោះហានិភ័យនៃការគេងស្រមុកមានកាន់តែខ្លាំងការបដូរទម្លាប់មកគេងផ្អៀងដោយកាយលើខ្នើយកម្ពស់10សង់ទីម៉ែត្រអាចជួយសម្រួលការដកដង្ហើមនិងជួយអណ្ដាតនឹងធ្គាមឲ្យរុលទៅមុខហើយការស្រមុកនឹងថយចុះបន្តិចម្ដង 5. ប្រតិកម្មអាឡែស៊ីបណ្ដាជំងឺអាឡែស៊ីដូចជារលាកច្រមុះអាឡែស៊ីអាចបង្កឲ្យមានការតឹងច្រមុះរួមចំណែកដល់ការគេងស្រមុកនិងប៉ះពាល់ដល់គុណភាពនៃការគេង 6. ប៉ះពាល់ដល់ទំនាក់ទំនងស្នេហាមិនខ្វល់ថាចំណងស្នេហ៍របស់អ្នកស្រឡាញ់គ្នាខ្លាំងប៉ុណ្ណាប៉ុន្តែបើមានបញ្ហាកង្វះដំណេកមិនបានគេងលក់ស្កប់ស្កល់ដោយសារតែសំឡេងស្រមុកជារឿយៗនោះបញ្ហានេះក៏អាចចូលមកកាត់ទំនាក់ទំនងនិងធ្វើឲ្យសុខភាពដៃគូប្រឈមនឹងហានិភ័យខ្ពស់ដែរដូច្នេះបើកើតមានបញ្ហានេះដៃគូទាំងពីរគួរតែសហការគ្នារកដំណោះស្រាយឲ្យបានល្អបំផុតឬទៅពិគ្រោះជាមួយគ្រូពេទ្យជាការល្អប្រសើរបំផុតក្រៅពីនេះអ្នកដែលមានបញ្ហាគេងស្រមុកត្រូវអនុវត្តឲ្យបានបន្ថែមទៀតដូចជាទទួលទានទឹកមុនពេលគេងឲ្យបានច្រើនតាមលទ្ធភាពដែលអាចធ្វើបានព្រោះទឹកជាសារធាតុសំខាន់អាចជួយសម្រួលដល់ការគេងស្រមុកលឺខ្លាំងនៅពេលយប់ត្រូវបដូរកម្រាលពូកនិងស្រោមខ្នើយឲ្យបានស្អាតជាប្រចាំព្រោះសម្ភារៈទាំងនេះអាចមានជាប់នៅសារធាតុកខ្វក់ផ្សេងដែលជាមូលហេតុអាចធ្វើឲ្យយើងគេងស្រមុកចំណុចបន្ទាប់ទៀតត្រូវធ្វើការតាំងចិត្តនិងសម្រួលអារម្មណ៍ឲ្យបានស្ងប់មុនពេលគេងជៀសវាងបរិភោគអាហារហឹរជូរនិងប្រៃជាពិសេសត្រូវហាត់ប្រាណឲ្យបានជាប្រចាំដោយសារតែការធ្វើបែបនេះលោកអ្នកនឹងអាចបញ្ឈប់បញ្ហាស្រមុកបានព្រមទាំងអាចបញ្ជៀសនៅបញ្ហាបេះដូងបានផងដែរ